បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីដែលកន្លងមកយើងបានខកខានអស់រយៈពេល4 5ថ្ងៃហើយដែរដោយសារខ្ញុំជួបរវល់នៅបញ្ហាផ្ទាល់ខ្លួនអញ្ចឹងក៏សូមខន្តីនិងអភ័យទោសពីសំណាក់បងប្អូនសិក្សានុសិស្សឬក៏លោកគ្រូអ្នកគ្រូទាំងអស់ដែលបានចូលទស្សនានៅវីដេអូនេះអញ្ចឹងថ្ងៃនេះយើងចូលសិក្សានៅលើ Chapter 5ដែលជាជំពូកថ្មីមេរៀនថ្មីរបស់យើង Chapter 5ជំពូកទី5ដែលយើងសិក្សាទៅលើ Magic E Magic យើងប្រែថាវេទមន្តអញ្ចឹងវេទមន្តនៃអក្សរ E Unit 1 Unit 1យើងប្រែថាមេរៀនទី1 Magic E Sound E អក្សរ E បើយើងគិតថាវេទមន្តនៃអក្សរ E វាបញ្ចេញសំឡេង E E E អញ្ចឹងនេះគឺជាចំណងជើងនៃមេរៀនរបស់យើងមិនថាវេទមន្តនៃអក្សរ E វាបញ្ចេញជាសំឡេង A អញ្ចឹងយើងចូលទៅដល់សិក្សារបស់យើងតែម្ដងដែល A នេះយើងសិក្សាទៅលើ vocabulary អញ្ចឹងយើងចូលទៅដល់មេរៀនរបស់យើងតែម្ដង Magic E make the letter A sound its name អញ្ចឹងយើងបកប្រែមកវាទមុននៃអក្សរ E បង្កើតបានជាអក្សរ A ដែលវាបង្កើតបានទៅជាអក្សរ A សំឡេងរបស់វាគឺជាឈ្មោះអញ្ចឹងសំឡេងជាឈ្មោះរបស់វាអញ្ចឹង A E នេះបង្កើតបានជាអក្សរ A ដែលមានសំឡេង A អក្សរ A យើងស្មើនឹង A នេះស្មើនឹងអក្សរ A For example អញ្ចឹងសម្រាប់ឧទាហរណ៍តែមួយទេមិនបាច់ច្រើននេះដូចជា tip យើងប្រែថាប៉ះ tip ឃើញទេ e ប៉ុន្តែវាមានសំឡេង a វាទមន់នៃអក្សរ e ហ្នឹងឲ្យ e ទៅ tip ត្រូវជា tip ទៅជា tip e tip ណាសំឡេង tip នេះយើងប្រែថាកាសែតយើងចាក់ញីចាក់អីហ្នឹងនឹងកាសែតអានេះ tape នេះយើងប្រែថាប៉ះបាទអូខេអញ្ចឹងវេទមន្តនៃអក្សរ E បង្កើតបានជាអក្សរក្រមហ្នឹងថាអក្សរ A ដាក់សំឡេងជាឈ្មោះរបស់ V អញ្ចឹងសំឡេងជាឈ្មោះរបស់ V បាទយើងចូលទៅបន្តទៀតLook at the picture ហើយយើងក៏លេចមើលនៅរូបភាព Listen and repeat ស្ដាប់និងថាតាមអញ្ចឹងនេះគឺជា vocabulary របស់យើងដូចជា face យើងប្រែថាមុខ leg សំឡេងយ៉ាងគេ a អក្សរ a លូលេងក៏ leg ប្រែថាបឹងTip ញុំប្រែថាខ្សែអាចឬក៏កាសែត Get again gets ញុំប្រែថាខ្លងទ្វា Swim ញុំប្រែថា hell Kick again kick
ខ្ញុំប្រែថានំ game គេ game ខ្ញុំប្រែថាល្បែង sip គេ sip ខ្ញុំប្រែថាខ្ញុំប្រែថាមក sip ដែលមានសុវត្ថិភាព sip នោះគឺមានសុវត្ថិភាពដាន then យើងប្រែថា then យើងប្រែថារួមអញ្ចឹងយើងចូលបន្តទៅទៀតអូខេ read again អូខេ read again ដល់ fix game swim kick tip zip legs gets then យើងនៅបន្តដានគឺដែរ then សំឡេង a then យើងប្រែថារួម gates ខ្លងទ្វារ legs បឹង sip ដែលមានសុវត្ថិភាព tip ស្អាត kick នំ face មុខ game ល្បែង swim hell អូខេបន្តទៅមេរៀនរបស់យើងបន្តទៀត the b spell is bug in the box with your partnerដែលប្រកបពាក្យនៅក្នុងប្រអប់ជាមួយនឹងដៃគូរបស់អ្នកអញ្ចឹងយើងចូលទៅដល់ spelling b spelling ការប្រកប for example please spell the word face សូមប្រកបពាក្យ face ណាមុខ face I spell f a c e អូខេយើងទៅ reading នៅចំណុច c ឲ្យយើង readingនៅក្នុងសិក្ខាសាលារបស់យើងមានហើយ reading ប្រែថាការអាន Number 1 listen to your teacher and repeat ស្ដាប់គ្រូរបស់អ្នកហើយថាតាមចឹងនេះជាអត្តមតមួយដែលយើងនឹងសិក្សា Lisa is an Australian Her happy birthday is 19 June She will be 10 years oldThis year, she will have a birthday party near the lake. Her parents help make cake for party. Lisa and her friend swim in the lake. After they swim, they eat the cake. Then they play a tape and sing and dance.And then យើងប្រាប់ថារួមអូខេយើងចូលទៅបកប្រែនៅអត្ថបទរបស់យើងទាំងអស់គ្នា Lisa is an Australian ថា Lisa គឺជាជនជាតិអូស្ត្រាលីអូស្ត្រាលីម្នាក់ Her birthday is 19 June គូកំណើតរបស់នាងគឺនៅថ្ងៃទី19ខែមិថុនា She will be 10 years oldនាងមានអាយុ10ឆ្នាំហើយ This year ឆ្នាំនេះ She will have a birthday party near the lake ឆ្នាំនេះនាងមានពិធីខួបកំណើតដែលពិធីជប់លៀងខួបកំណើតតូចមួយនៅក្បែរបឹង Her parents help make cake for party គ្រួសាររបស់នាងបានធ្វើនំសម្រាប់កម្មវិធី Lisa and
her friend swim in the lake. Lisa ហើយនឹងមិត្តភក្តិរបស់នាងហែលទឹកនៅក្នុងបឹង. After they swim, បន្ទាប់ពីពួកគេហែលទឹករួច, they eat the cake. ពួកគេបានញ៉ាំនំ. Then is play a tip. បន្ទាប់មកពួកគេលេងខ្សែអាត់ឬក៏លេងកាសែតឬចាក់កាសែត and sing and dance. អញ្ចឹងបន្ទាប់មកពួកគេបានចាក់កាសែតហើយនឹងច្រៀងរាំទៀតផងអូខេអញ្ចឹងសម្រាប់អត្ថបទខ្លីរបស់យើងតែប៉ុណ្ណេះយើងចូលបន្តទៅមុខទៀតដែលយើងនឹងសិក្សាទៅលើ Number 2 ask and answer the question ឲ្យយើងឆ្លើយនៅសំណួរនៃអត្ថបទរបស់យើងអញ្ចឹងនេះជាសំណួររបស់យើងទាំង4នេះអញ្ចឹងគឺថា How old is CDC អញ្ចឹងចង់សួរថាតើគាត់នឹងរៀនមានអាយុរបស់នាងនឹងឆ្នាំនេះអាយុប៉ុន្មានហើយតើឆ្នាំនេះនាងអាយុប៉ុន្មានហើយចម្លើយរបស់យើង This year she is 10 years old ឆ្នាំនេះនាងមានអាយុ10ឆ្នាំ Number 2 we is neighbors they party this year តើនាងនឹងធ្វើពិធីខួបកំណើតឆ្នាំនេះនៅឯណា Near the lake នៅក្បែរបឹង1 Do her parents make the cake for her party តើគ្រូសាររបស់នាងធ្វើនំអ្វីសម្រាប់កម្មវិធីរបស់នាងចម្លើយរបស់យើង Her parents help makeCake for the party ដៃរបស់នាងនឹងក្រុមគ្រួសាររបស់នាងនឹងធ្វើនំខេកសម្រាប់កម្មវិធីខួបកំណើត What do they do after swim? តើពួកគេធ្វើអ្វីបន្ទាប់ពីហែលទឹកអញ្ចឹងចម្លើយរបស់យើង After they swim បន្ទាប់ពីពួកគេនឹងហែលទឹក They eat the cake Then they play a tune and sing and danceអញ្ចឹងពួកគេញ៉ាំនំបន្ទាប់មកពួកគេបានចាក់នៅកាសែតហើយនឹងច្រៀងរាំទៀតផងអូខេទៅមុខទៀតនេះមេរៀនរបស់យើងយើងសិក្សាតលេចំណុច D conversation conversation number 1 listen to your teacher and repeat ស្ដាប់គ្រូរបស់អ្នកហើយថាតាមចឹង A ហើយរក្សាទៅសួស្តីរក្សា Why are you standing near the gate? សួស្តីរក្សាហេតុអ្វីបានជាអ្នកដល់ចាប់ផ្ដើមធ្វើខ្សែអត់នៅក្បែរបាយនឹង get I want to get យើងប្រែថាឥឡូវយើងពិចារណាទាំងអស់គ្នាមើល get ប្រែថាម៉េច get ខ្លោងទ្វារយ៉ាងហ្នឹង
gate យើងប្រើថាខ្លោងទ្វារអពាក្យអីគេឥឡូវយើងមើលមើលយើងឧទាហរណ៍ទាំងគ្នាយើងព្យាយាមមើលទាំងអស់គ្នាអូខេបងយាយប្រែថាម៉េចអញ្ចឹងកុំឲ្យវែងឆ្ងាយយើងជួនទៅបកប្រែនៅចំណុចរបស់យើងតែម្ដងហើយរក្សាដល់ស្រីរក្សា Why are you standing near the gate យើងមើលនៅក្នុងសៀវភៅរបស់យើងមើលឃើញនៅរូបភាពមួយអញ្ចឹងអេនេះសុដាសុស្ដីរក្សាហើយដើម្បីបានជាអ្នកមកឈួននៅក្បែរខ្លោងទ្វារ gate នេះយើងប្រែថាខ្លោងទ្វារអូខេHi Bol. Okay, hi. So I'm back to Susday. Susday Bol. I'm waiting for my father. Khnyom kompong te rong cham opok robos khnyom. Where are you going? Ta neak kompong te na. Te na ta neak kompong te na. We are going to swim in the lake. Jeung kompong te te hai tet no khnong bang.Really? But ru? Is it safe to swim in the lake? Ta mien suvattaphiep te? Ta ka hae tuk no khnong bang nang mien suvattaphiep te? Safe yang prae tha suvattaphiep. Yang chum bi chlai tha yes, it is safe to swim in the lake. Bat ru ko cha vi mien a la.វាមានសុវត្ថិភាពនៅពេលដែលយើងហែលទឹកនៅក្នុងបឹងនៅក្នុងបឹងហែលទឹកនៅក្នុងបឹងវាមានសុវត្ថិភាពអូ we is play game by the lake អូខេអូតើនេះតើនេះអីគេតើនេះលេងអ្វីនៅក្បែរលេងល្បែងអ្វីនៅក្បែរបង Oh, we play game by the lake អញ្ចឹងតើអ្នកលេងអ្វីលេងហ្គេមអ្វីនៅក្បែរលេងល្បែងអ្វីនៅក្បែរបង Yes, we will play game by the lake បាទយើងនឹងលេងល្បែងនៅក្បែរបង Oh, we will playgame by the lake អូតើអ្នកនឹងលេងល្បែងនឹងលេងហ្គេមលេងល្បែងហ្នឹងនៅក្បែរបឹងឬ Yes បាទបាទចា We will play game by the lake បាទយើងនឹងលេងល្បែងនៅក្នុងបឹងនៅក្បែរបឹងច្រឡំ I'm sorry យ៉ាងសម្រាប់នៅ conversation របស់យើងបើសិនជាមានសំណួរឬចម្លើយតំណានោះឬក៏ករលកំហុសឆ្គងកន្លែងណានោះសូមណាធ្វើការរីគុណទាំងអស់គ្នាអញ្ចឹងការបកប្រែនេះវាមិនបានជាអត់ខ្ចោះអ្វីនោះទេតែវាយើងសេបកប្រែនឹងស្រួលទេអញ្ចឹងយើងប្រែទៅតាមអត្ថន័យនៃការសិក្សារបស់យើងតែម្ដងអញ្ចឹងយើងបន្តទៅទៀតអញ្ចឹងចំពោះ E និង F នេះមិនមានជាអ្វីច្រើននោះទេអញ្ចឹងចំណុច E នៅ speaking ការនិយាយហើយយើងក៏លេងមើលរូបភាពហើយអនុវត្តជាមួយនឹងដៃគូរបស់អ្នក
E the writing ការសរសេរ write for sentence by using the word from son a the a in the notebook សរសេរ4ប្រយោគប្រើប្រាស់បានពីសំឡេងដែលយើងប្រើប្រាស់ជាមួយនឹងពាក្យបានពីសំឡេង a សំឡេង a នេះទៅចូលទៅក្នុងសៀវភៅសរសេររបស់អ្នកអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់ចុច subscribe សូមជួយចុច subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលផុសភ្លាមៗបាទនឹងក៏សូមអរគុណនិងសូមគោរពលា